ទស្សនកិច្ចជនប្រពន្ធទៅនឹងប្រធានាធិបតីអាមេរិកលោកជូបៃដិនបាននិយាយថាវិបត្តិសេដ្ឋកិច្ចរបស់ចិននឹងមិនជំរុញឲ្យមានការប្រើកម្លាំងយោធាលើតៃវ៉ាន់នោះទេ។ទស្សនកិច្ចជនលោកជូបៃដិនធ្វើការកាត់សម្គាល់ខាងលើនៅពេលថ្លែងប្រាប់អ្នកសារព័ត៌មានន IA ឱកាសបំពេញទស្សនកិច្ចទៅកាន់ទីក្រុងហាណូយប្រទេសវៀតណាមកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះ ប្រធានាធិបតីអាមេរិកលោក Joe Biden បាននិយាយថាលោកផ្ទាល់បានបើកកិច្ចពិភាក្សាកម្រិតខ្ពស់ជាមួយនឹងថ្នាក់ដឹកនាំចិននៅក្នុងរយៈពេលប្រមាណខែមកនេះជាមួយនឹងការសង្កេតធ្ងន់ដែលថាស្ថានភាពសេដ្ឋកិច្ចសាត់ថ្ងៃរបស់ទីក្រុងបេកាំងនឹងមិននំទៅរកការប្រើប្រាស់កម្លាំងយោធាលើតៃវ៉ាន់នោះឡើយនេះបើតាមការជិងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី11ខែកញ្ញាឆ្នាំ2023លោក Biden ធ្វើការ កសុំកក់ខាងលើปรับเนះសាព័ត៌មាននៃឱកាសបំពេញទស្សនកិច្ចនៅក្នុងទីក្រុងហាណូយប្រទេសវៀតណាមកាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះ បាច់តាមលោកបៃដិនលោកផ្ទាល់បានជួបជាមួយនឹងនាយករដ្ឋមន្ត្រីចិនលោកលីជាងនៅឯកិច្ចប្រជុំកំពូលជី20នៅក្នុងទីក្រុងញូដេលីកាលពីចុងសប្តាហ៍កន្លងទៅដែលជំនួបគម្រឹកពួបំផុតមួយរបស់មហាអំណាចទាំងពីរនៅក្នុងរយៈពេលជាង10ខែមុខនេះពលគឺចាប់តាំងពីលោកបៃដិននិងលោកស៊ូជីងភីងបានជួបគ្នានៅឯកិច្ចប្រជុំកំពូលជី20នៅក្នុងប្រទេសឥណ្ឌូនេស៊ីកាលពីចុងឆ្នាំ2022 លោកលីឈៀងបានចូលរួមកិច្ចប្រជុំកម្ពុជា20នៅក្នុងទីក្រុង New Delhi ចំនួនលោកស៊ូជីងភីង ថ្លែងប្រាប់អ្នកសារព័ត៌មានលោកបៃដិនបានកູ່បញ្ជាក់យ៉ាងដូចនេះថាក្រុមកាងងាររបស់ខ្ញុំបុគ្គលិករបស់ខ្ញុំនៃតែជ úp ជាមួយនឹងមនុស្សនិងគណៈរដ្ឋមន្ត្រីរបស់លោកប្រធានាធិបតីស៊ឺជឹងភីងខ្ញុំក៏បានជ úp មនុស្សមានអំណាចទី2គឺលោកលីឈៀងរបស់គាត់ផងដែរនៅក្នុងប្រទេសឥណ្ឌាលោកបៃដិនបានហៅស្ថានភាពសេដ្ឋកិច្ចរបស់ចិនសាប់ថ្ងៃថាជាវិបត្តិមួយដែលអាចធ្វើឲ្យលោកផ្ទាល់ជឿថាវិបត្តិបែបនេះនឹងមិនជម្រេច can វាយប្រហារតៃវ៉ាន់នោះទេគួរបញ្ជាក់ផងដែរថានៅចំពោះមុខអ្នកសាស្តាព័ត៌មានលោកជូបៃដិនក៏បានអះអាងដែរថាសហរដ្ឋអាមេរិកមិនមានបំនាំចាំងគ្រប់គ្រឿងជិននោះទេហើយថាសហរដ្ឋអាមេរិកគឺជាមហាអំណាចប៉ាស៊ីហ្វិកមួយដែលមិនមានបំនាំចាច់ចਿੰងឬដកខ្លួនចਿੰងពីតំបន់នេះឡើយ